sẽ anh chị cần này, con cần lắc con cần này, nè cặp bóc. Nghiệp xù và sông cổ rộng và ai ở đầm lúc trực tiêu ở lượng lúc xây nhiều tình vui lúc ta lúc dây sọc sắp bài chi liên tục ọc đến và ọ côn trả nà và đại bàn phát đòi kết tình vua đòi cổng đình trây tờ câu khát và phụ quát đăng hai cổng đình trây tờ câu khát mình bên lên chìa cổng chìa bụ tế cư lên chìa bụ và thuần là tha mặt đài ọt bàn màu tê phủ màu tầng ọc ọt miền nẹ mưu tê bạn chẳng tụng mùi còn bằng cáo phân thiên mà nụ nơi nó bạn lời đích cái thả đòi biệt đòi về lìa bạn cứ khăn ông cảm ơn thí mình cố sở rây xua sở đây hồi dây quả chẳng ngó thả cho anh thật ấy nâu cáo tui ấy tui mà lẽ ôi nâu khăn ông tui tốt khớn đôi thông thả mẹ anh tui mẹ nâu cáo bằng con là mình khlây đi bạn lời đây cu khi ông bạn thay nắng mình mẹ anh đây bà bốn mình mẹ anh cu cầm năn ấy tế bong bà ôn bà cao hết ai chẳng cài lô miền phía nam mình xong rôm lư lô phù tiếp giang ná xong người ta ai ở đông lô chùm tiếu lô người ta chia sấy khăn thay ập thấy tục chỉ môn chẳng xong chơi lô cù play bạn hồi lô cù play nước ấu khi ông tê bạn và nè ấu xong mà bọt mau bạn mềm mềm prà thế đam bay lôi từ ngõ khi nia chim lụt trơ sa khmae bần tae kat chân kot cheng o sliang ka ban tam propai nai chim lụt trơ sa khmae bần tae kat chân kot cheng o sliang ka ban tam propai nai thai ning kon prong o nang o kon srai chia cù ni sai oanh snae ha ko rup ai cho nam nang lục chim tiêu prom tiếng lục ngai ốc nhà prom tiếng lục dây ông lục ta cho rum tu sân na tiếng prok cây sậy sân khai bay cho bàn đằng ngay cho sân đá nhiệt mật tiếng sậy ngay pro chim bát vi lia cắn ta khao khay nghiệp bài đó cụ to sầm đây làng một bọn sậy ông to và nẹ cá ơi ơi nẹ ôi bánh chè ôi sông bánh chơi ngay tếp cành nhà nè tí nè ri trời cho đong xa chẳng lên thằng nà niêng chẳng hợp bị ai chốc bấm nách bấm nuộp chụp khí ní mặt đong luôn là ông bằng ăn anh nữ thơ ai anh chẳng cho anh chơi anh ai cành nhà say làng mọc miệt mấy cu nâng bòn là ai là ô ta sao bê cháy bạt bạt mình cứ mang ngay chăng mình cha chăng ấy chăng vậy chăng ấy bạt lọ ơi lọ na khmeng mình khmeng cha mình cha bàn tay nề ri trâu chìa bong ôn mình tha tế snai snong prung bong nữ từ lừa cha ô bong nữ từ lừa cha ô cắt nhằng mạch co cắt tư cắt tư cắt tư anh nói tay dưng nâng ngày anh đặt đàl ơ mai cọt bà ba Rung bong anh bong nó lơ chàng ơi mà cái nô thấy ba thấy mà cái nô ấy để khi ông tham mà cái nô bị chuột khi ông còn ăn là prap thằng khi ông mau cắt sợi này cứ mau chơi riêng à dài ơi bong ôn sắp chơi bị xe tiết ba lục mi dây ta quật ô quen nhom cặp một chân mỏng miên sập ơi ta rom bung của miên mang đắng ba bà bong bong khá tầm mặt đó có thể ông smart là nghiệt đắng ấy mày bà kia lên rộm bung tầng smart này ôi dừng lên ôi bong bong sẽ đáp pro tu tớ bong bong tớ đo na cả đôi quạt tay tớ lưu nó bọt chùm riêng bần tay chưa là biết tạp lên ca lên ca dừng lên chưa là biết sao mày đó bà chăm tạp bạp mà hào ri hiên tạ con cả lo con cả mong rưu môi cả lúc này đam cách hiên tạ thạc đạc chật chua tớ là nghiệt lên rộm nhì cả anh chương ơi rộm thiệt và lên cái máy đó nghe cho mình cho miếp có tới tình đi khi ông nè và nè nhắc à nè nghe nè có tới đó hôm này ná hôm này ná ốn
កោះពេជ្រកោះពេជ្រហ្នឹងយប់មិញហ្នឹងកោះពេជ្រហ្នឹងខ្ញុំទនេទនេងាកនេះទនេងាកហ្នឹងទនេមែនតែនទនេមែនតែនទនេមែនតែនបាទទៅទៅគាត់ប្រាប់ខ្ញុំហើយឲ្យឃីម៉ាហៅអមនទៅឲ្យឃីម៉ាឯងបាច់ទៅទេកូនកំមុំប្រាប់ហីអត់ទេអ្នកដើមការនេះអូចឹងហីកម្មធិបាទបាទបាទគាត់ខ្សឹបប្រាប់ណោះឲ្យមិនទៅបាទហ្នឹងហើយគាត់ជូនអាំងប៉ាវពីស្លឹកអូចាមករៀលពីស្លឹកមករៀលពីស្លឹកចាកោះពេជ្រចាអូទៅប៉ោយប៉ែតអ្ហាមិញថាតនេតើមើលក្រូចគេនៅបាត់ដងតិចមិញថាតនេតនេស្អីពីរៀលពីស្លឹកឲ្យប៉ោយប៉ែតគាត់ថាអាហ្នឹងទំនាប់ទាប់ដៃតើភាសាចិនគេហៅថាអង្ប៉ាវទាល់ទាល់អង្ប៉ាវទាល់ទាល់ហើយពីរៀលទាល់ទាល់ពីរៀលនោះទាល់ទាល់ហ្នឹងអូសំខាន់អត់តែមានក្រហមពីលើទំនាប់ទាប់ដៃអូពីរៀលហើយដល់ពេលដល់ពេលទៅដល់កោះពេជ្រគាត់ហុចឲ្យមកស្លឹកទៀតអូមានរុកសម្ដេចតាអូ10000អឺមានន័យថាបាន5រៀលដែរអើយលេងសើចឯងចាលេងសើចលេងសើចឥឡូវមើលច្រៀងអាយ៉ៃតគ្នាម្នាក់មកឃ្លាទៀតទៅដើម្បីឲ្យបងប្អូនស្ដាប់ឬមើលក៏ឡាំលាវឡាំលាវឡាំលាវអើឡាំលាវឡាំទៅចាព្រោះអីមានដៃគូកាត់សក់ផ្សេងផ្សេងច្រៀងអាយ៉ៃច្រើនហើយអញ្ចឹងយើងច្រៀងឡាំលាវវិញអើបាទបាទចាមកឲ្យអ្នកភ្លេងសុំមកបត់មកឆើតឆើតអីយ៉ាហៃអរណោអើអោណោណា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 អោអ្នកកើយអីយ៉ាណោមូពុទ្ធីអីយ៉ោអសត្វធំអីយ៉ាអោចិនយំណាត់តោអោមុំស្រីអីយ៉ោដឹកដងហៅទេពីអីបងអោស្រីអែអៃអោអៅអំអាមើអក្រកម្មងងាយអីយ៉ាក្រារ៉ាណាមួយមួយហើយអរណោណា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 អ្នកបងអើយអត់ថែមនាងថែមអត់សូវនាងទៅអ្នកប្រុងបងខ្ញុំព្រមដូចស្រាស្រាខ្លួនមិនប្រុងបងហើយធំជាងអោធំជាងមួយគឺលេខ2ចាប់អោធំជាង2អីគឺលេខ3បើធំជាង3គឺអោលេខ4ចាប់អោធំជាង4គឺអោលេខ5បងប្អូនចំណាំធំលេខ6លេខ7លេខ8លេខ9លេខ10ហ្នឹងហើយចាប់អោធំជាង10អោធំជាង10មានតែកតបមានតែកំមុំអាមកចឹងកតេអេបានហើយអ្នកភ្លេងមិនទៅនិយាយរឿងលបែងស៊ីសងចុះបើឲ្យឯងនាំអាចចូលទៅនឹងខ្ញុំចង់ថាធំជាង10វា11អូអេចុះមិញថានិយាយថាអក្សរកម្មបាទបាទចឹងបានថាចាស់ចាស់ពីដើមគាត់រៀនទៅតាមវត្តផងចេះនោះចេះក្មេងឥឡូវរៀនសិល10ឆ្នាំ10 12 13អីណោះបាទគាត់ពូរៀនរាប់សិបឆ្នាំនៅក្នុងវត្តតែដល់ពេលមកទៅ Facebook ផុសទៅទេបាទចាំចាស់ចាស់រៀននៅតាមវត្តផងបាទពីមុនអីអូចាស់ចាស់រៀនតាមវត្តឯងបំសើជួសួរឪសួរម៉ែបាទចាស់ចាស់ពីមុនរៀនតាមវត្តទេរៀនតែអក្សរកម្មឯងបើអសគាត់សរសេរអត់មានខុសទេអក្សរាវិរុទ្ធក្មេងឥឡូវសរសេរសិតតែ Facebook ហ៎បាទគេអសកាត់គេសរសេរសអល់ណាប់ជុបជុបសោះអញ្ចឹងអីហ៎អត់ចាំបាច់ទៅនិយាយអីច្រើនបើគាត់ណប់ជុបជុបសោះអាណប់ជុបជុបហ្នឹងបើអត់ចេះសរសេរអីផ្សេងផងអូយនឹកអូនណាស់សរសេរមួយសរសេរមួយអើសើអញ្ចឹងអីបានគិតមើលមើលចុះអានឹងធ្វើម៉េចសម័យទំនើបសម័យទំនើបសម័យ Facebook បាទប្រកាសយ៉ាងណាធ្វើម៉េចក៏ដោយដូចក្មេងក្មេងក្មួយក្មួយអីចឹងបាទឲ្យតសេអក្ខរាវិរុទ្ធបានត្រឹមត្រូវជាពិសេសកុំយកអាសិញអង់គ្លេសមកតសេជាខ្មែរបាទបាទហ្នឹងហើយយើងខែរសាវប្បធម៌ខាងណាដែលម្ចាស់សម័យពិធីនេះខាងលោកម្ចាស់សម័យពិធី14ឃើញទេអត់ដែលធ្លាប់ឃើញផ្ទាល់ធ្លាប់តែឃើញតាម Facebook ឥឡូវបានជួបផ្ទាល់ហើយបានជម្រាបសួរអាគេថាថោកអីដៃថ្លៃអីមាត់ត្រូវហើយពាក្យចាស់បុរាណនិយាយអត់ខុសទេរោងហ្នឹងគេកក់អស់ហើយគេកក់អស់ហើយបាទមកយកថែមមកយកថែមហ្នឹងគាត់ឧបត្ថម្ភជាអាំងប៉ាវហ្នឹងដូចឯងយាយមិញមករៀលពីស្លឹកក៏យកដែរពីស្លឹកក៏យកដែរមកប៉ុណ្ណេះហើយកុំអោយខាតទេតែនិយាយទៅនិយាយមកខ្ញុំសុំតសើដល់លោកមកជ្រើសរើសថ្ងៃពិធីល្អថ្ងៃកាថ្ងៃកាថ្ងៃ18ខែ11នេះអត់ចង់ចេញពីរោងទេនេះថៃតិចពេក
តាចាំងបើមិនមើលម៉ាស៊ីនតាចាក់មើលទំនើបណាម៉ាកាណូអូចុងភៅគេខ្ញុំប្រាប់សក់សាច់មែនអូរសជាតិម៉ាកាណូហេងត្រីហេងត្រីអស់ទាំហ៎អូហើយបានហូបនៅនៅបើមកដល់គេសាຕົកអស់ហើយនឹងមានបានអីហូបចាំមកហូបគេពេលព្រឹកគេអស់ហើយនៅថ្ងៃត្រង់ចាំបាយថ្ងៃណងើយចាំសរុបប៉ុន្តែសុំតសើដល់លោកម្ដាយទាំងពីរបាទគ្រាន់តែអាវឡើងចង់មកលៀនកាផ្លែតាំងយប់មិនមកដល់សមោនបាទហ្នឹងហើយកាកូនម្ដងកាកូនម្ដងនេះកាត់ក៏អាវអស់ទាស់ចឹងហ្មងជំរាបសួរធីចាជំរាបសួរចាធីចាធីខាងឪពុកកូនកំឡោះឬមួយឪពុកកូនកំមុំឪពុកកូនកំឡោះអូចឹងបានមុខដូចកូនកំមុំហាមកចឹងឪពុកក្មេកអូឪពុកក្មេកបាទហើយកូនកន្លោះហ្នឹងកូនទីប្រមាណដែរទេបាទកូនទី1អូចឹងតម្រៀបមួយហ្នឹងទេក៏មានលះហើយតម្រៀបមួយហ្នឹងអូហើយទាំងអស់ប្រមាណទាំងអស់2អីស្មានតែច្រើន2សួរគាត់មើលប្រុសស្រីមួយទៀតហ្នឹងនៅក្រោយ2ហើយនៅក្រោយហ្នឹងស្រីឬប្រុសប្រុសដែរអូយើងរាប់អានជាមួយកើតអត់ថៃមិនកើតកើតតែប្រុសប្រុសកើតឲ្យតែគាត់រោឲ្យតែគាត់រោហើយចុះមិនក៏មិនបន្តយកមួយទៀតឲ្យបាន3អស់ធំនឹងហើយអស់ធំនឹងហើយដល់ណាទៀតអីឪខ្ញុំបន្តដល់9នាក់អស់ឪខ្ញុំអូយតាមអីឪយើងកាលមុនតែ5ឯងដល់គាត់ខំយឹតយោងទៅ9យឹតយោងតាំងពីអត់តាំងពីអីខ្ញុំនៅអេបទេណាខ្ញុំសួរឪម៉េចអីអស់ហើយខ្លាញ់ជង្គង់តែនៅកែងដៃអើយអាមកចឹងចេះទុបទុបអើយចេះប្រាប់ឪបាត់ចុះគាត់ធ្វើការការងារការងារបាទគាត់ត្រូវយឹតយោងអីចឹងទៅដោយលោកពូអញ្ចឹងដោយណាមីងអញ្ចឹងមើលគាត់កំណកកូនកចៅគាត់មិនយកកូនច្រើនទេគេថាខ្សែចិនគេរោស៊ីបាទដាក់ចុះដោះឡើងគេយកកូនតិចតិចបានតាមឪយើងដើរលេងតែភ្លេងប៉ិនឆ្ងល់ម៉ែពោះធំរហូតឆ្ងល់ណាគាត់រវល់គាត់រវល់វល់ណាមើលអ្នកឯងជួយអីសុំជម្រាបសួរដល់ចាលោកតឡងរបស់គាត់ចាជំរាបសួរម៉ាក់ម៉ាក់និងប៉ាប៉ារបស់កូនកំមុំបាទបាទចាថ្ងៃនេះសบายចិត្តទេណាមីងសบายចិត្តទេសบายចិត្តណាស់អីហត់ទេណាមីងហត់ហត់តែគ្រាន់តែថាញឹមរហូតបាទឲ្យញឹមរហូតស្អាតណាស់ស្អាតដូចកូនកំមុំអញ្ចឹងនេះបាទបាទបាទចាសុំជំរាបដល់ណាមីងថ្ងៃហ្នឹងប្រហែលតុកដែរណាមីងប្រហែលតុកយ៉ាងហោចណាស់ក៏50ដែរនៅកំពេចណាមីងអូឡើងទៅអពេចចាំមើខ្ញុំនិយាយពីរៀបរាប់ពីលោកឪពុកនិងលោកម្ដាយចាគាត់ហត់មិនមែនហត់តែត្រឹមថ្ងៃហ្នឹងគាត់ហត់យូរថ្ងៃយូរខែហើយហ្នឹងហើយតាំងពីគិតការកូនហ្នឹងបាទគិតតាំងពីសបុតនឹងធ្វើធៀបយ៉ាងម៉េចឲ្យសមមួយភ្នៀវបាទគិតជ្រើសរើសចុងភៅណាដែលល្អមានហ្នឹងហើយអនាម័យទំនើបណាចុងភៅហេងត្រីគេណាឃើញទេបាទឃើញគេល្អមកហូបអាហារគេតែយើងមិនដែរមើលគ្រាន់តែផ្កាណែឯងមើលផ្កាអស់ទោះហើយដែរយ៉ាងតិចក៏3000ដែរប៉ុណ្ណឹងហ្នឹងណាអើផ្កាគ្រាន់តែផ្កាឥឡូវរោងខ្លះ30000ដុល្លារ30000គ្រាន់តែផ្កាហុចទេទៅជួលភ្លេងឥឡូវប្រហែល300 250បានអត់ហើយផ្កាដល់30000ហើយភ្លេងលេងទាចុះហើយ300ឲ្យគ្នាមកវងអើយតាមនិយាយអីគេចុះយើងក៏រៀស្អីក៏រៀងស្រុតចុះម្លេះចុះបើគេផ្កាស្រស់គេកំងសមមកពីថៃអូមកពីថៃកម្ពុជាអូអានេះគេចាំទុកគេចាំទុកនោះនៅផ្សារនៅឈៀងម៉ៃយើងដើររើសអីដែរអរគុណណាស់ថ្ងៃនេះបាទកូនកំឡោះកូនកមុំលោកពូអ្នកមីងកំងបាទចាគាត់ថាដាច់ខាត់ត្រូវតែបានក្រុមគ្រួសារតកោខាត់នឹងមកពិធីមង្គលការកូនគាត់បាទគាត់ជឿលើឪយើងនឹងមានកូន9នាក់អូគាត់ចង់ឲ្យកូនគាត់មានរាសីខ្ពង់ខ្ពស់ចឹងលេខ9ទៅចឹងត្មងមែនគាត់ចង់ឲ្យកូនគាត់បានកូន9ដែរទេហេអាចដែរចុះគាត់សត់កូនណាចឹងគាត់បានចង់បានចៅ9មើលឲ្យសុំសួរកូនកមុំ9ដែរបែរអត់ទនេទេទៅមើលសំសួរកូនកំឡោះទីមើលមើលទៅអាច9ដោយឪយើងឯងដល់អត់ទេខ្សត់បងប្អូនឪខ្ញុំ9ហ្នឹងបិណ្ឌ40ឆ្នាំហ្នឹងណា9ហ្នឹងណាហើយប្រយុទ្ធរហូតចុះសមរភូមិបាននេះថាចុះសមរភូមិទាំងអស់ហើយតាំងពីតាហ៊ានក៏ពុកធ្លាប់ធ្វើតាំងពីជំនាន់មកដល់សនាជនក៏ធ្លាប់ដែរម៉ាកាណូម៉ាកាណូក៏5ឯងពុកយើងទៅអស់ហើយចាំមើលសួរប្អូនមើលប្រយុទ្ធបានឯងសង្គ្រាមអីលេចកើតជើងត្បូងបាន9ហ្នឹងមើលទៅអូនបាទហើយចាំមើលសួរសិនជាស្រ័យណាបាទតួត្រកគេអាចទេមកទៅយកប្រហែលប្រហែលប្រហែលក្នុងខ្ញុំខ្ញុំគិតថាយកត្រឹមតែ2អូយកត្រឹមតែ2ទេអត់ហ៊ានប្រយុទ្ធរហូតទេតែកុំកុំវិញឥឡូវមិនដឹងអូនអើយយ៉ាងម៉េចដែរអត់ដឹងហង
អត់ដឹងទេបើប្តីថា2 2អូ2 2តែ3 3អូព្រោះខ្ញុំតពពោះទេខ្ញុំមានទួលនីតិតពពោះអញ្ចឹងបានថាមានតូចតូចចេះពពោះអស់ទោះគេហៅរៀងមន់ចែរៀងថែរៀងបានល្អណាស់ឡើងចុះលះបំរើប្តីអូណោចអស់ស្ទះហ្មងបងហើយណែមើលទៅកូនកំឡោះកូនកមុំមកគូនេះសំណាស់សំគ្នាសំបុលសបករៀងលើគឺថាសំគ្នាមកសំគ្នាណាស់អញ្ចឹងបងមានតែជូនពរឃើញបងអូនទាំងពីរសំប្រកបហើយជូនពរឲ្យបងអូនទាំងពីររស់ស៊ីមានដូចកម្មចដាអញ្ចឹងណាអូនណាចាអរគុណអត់តន់សួរឈ្មោះមិញកូនកំឡោះនាមអីដែរនេះឈ្មោះវ៉ាថៃសេងវ៉ាថៃសេងវ៉ាថៃសេងកូនកំឡោះហេងលីនដាអូហេងលីដាមិនឲ្យដឹងនេះមើលអសអូបាទចឹងជាងខ្ញុំអរគុណណាអូនណាអញ្ចឹងជូនពរចាមកជួយលើកដៃមកវិញកុំឲ្យបងថោកហ្នឹងឯងអូយអរគុណសុខសប្បាយសុខចម្រើនណាកើតកូនកើតចៅកើតស្រីកើតកតពូជតពងវងតកូលបើលោកប្រុសឲ្យបានឡើងជាអុកញ៉ាបើលោកកូនកំមុំសូមឲ្យខ្លាយលោកជំទាវណាទៀតណាចាធូកហោះបាទអរគុណលើកដៃឡើងទៅចាំថាតាមបងណាហ៎ចាំថាតាមជាផ្សេងអូនបជ្រុយហ្នឹងឯងជ្រុយស្អាតណាបជ្រុយជ្រុយនេះបើសិនអ្នករស់ស៊ីលក់ដូររមតាន់អូននេះទេបើលក់ដូរណែដូចជាធ្វើមហោបធ្វើមហាអីយុពិសល់ក្នុងឆ្នាំងទាំងឆ្នាំងប្រាប់ទៅមកចឹងសល់តែឆ្នាំងឯងមហោបអស់ហើយអូអូចាឥឡូវជូនពរដល់ណាឥឡូវចាំថាតាមបងណាសូមមកខ្ញុំទាំង3នាក់ឆ្នាំក្រោយឆាប់ដល់គូសាធុអូនសាធុយកអត់ថាឆាប់មានប្តីឆាប់មានប្តីឆាប់មានប្តីអាសាទៅចាក់ខ្ចៅអាសាទៅចាក់ខ្ចៅម៉ៃអត់ទេគេចាក់ខ្ចៅឯងឥឡូវអ្នកកំដរសកកំដរសកមិនកែវនឹងកងនឹងមានគេហៅកំដរសកអញ្ចឹងទេវតាកំដរសកហ្នឹងមានន័យថាសម្បាសម្បាគ្នានឹងកូនកលាស់កូនកំមអញ្ចឹងកំដរសកហូចគាត់នឹងទីនឹងមានទួលនីតិដូចកូនកំមកូនកលាស់អញ្ចឹងបាទហូចសុំសួរសិនយកគំរូតាមកូនកំមកូនកលាស់ទេឃើញកូនកលាស់កូនកំមមកគូនៅកណ្ដាលហ្នឹងស្អាតទេហើយយកគំរូតាមគាត់ទេថ្ងៃនេះគាត់មានលក្ខណៈល្អណាស់ចាគ្រប់ប្របីនេះគ្រប់ប្របីនេះរហូតផ្ដល់តម្លៃឲ្យគ្រួសារដល់ជាតិចាអញ្ចឹងបងប្អូនយកគំរូតាមទេចាបាទអរគុណបើយកគំរូតាមកុំភ្លេចភ្លេងតកប់ខាត់អូនណានេះលេខទូរស័ព្ទឲ្យតែយកតាមគេជួលយើងអញ្ចឹងយើងកុំឲ្យគេដើររ3នាក់យើងហុច3ប្រោយនេះលេខខ្ញុំណាអត់មានតាក់ទៅមួយលេខនែឯងនេះខ្ញុំរកទីបាសតាមរោងការទេកាត់មុខកាត់មាត់គេសម្បត្តិបើនែឯងមានហង្សមាសមានអីគ្រាន់ប្រម៉ូតខ្ញុំទេណាអញ្ចឹងវាដើរប្រម៉ូតតាមរោងការហ្នឹងមើល3នាក់នេះវិញ3នាក់នេះមើលអ្នកកដាលហ្នឹងមិនធម្មតាទេស្អាតណាស់បាទប៉ិនខ្ញុំឆ្ងល់រឿងក្មេងៗឥឡូវនេះបាទប្លែកអស់ហើយណាប្លែកម៉េចណែខ្ញុំប្រាប់អូនទាំង3នាក់អាបងសុំមេត្តាអូនណាយ៉ាងណាយ៉ាងណាអូនស្រឡាញ់ស្រីណាបើណាអឺអើយកុំលេងចាំបាច់ថាចឹងអេឥឡូវអត់ទុកចិត្តទេណាខ្លះណាពុកវត្តឡើងសម្បូរយើងដើរសិនចេះហើយទៅដល់ក្នុងនោះគេចាំតែទៅ500មែនតែអញ្ចឹងវិញនេះតែ3នាក់នេះអត់ទេបើឥឡូវសុំជើញចំឡោះនេះជើញមួយអូគេសាច់ដុំប៉ុណ្ណេះហើយគេអត់មានជ្រាយទេហាមើលឥឡូវមើលសុំចុះកំពស់ខ្ញុំយីកំពស់គ្នាស៊ីសងគ្នាល្អណាថ្ងៃណាដាក់ត្រង់ម្ដងមកអេអត់ទេអូនអូនឯងជួយបង្រឹងទេមកមើលបងចង់មើលព្រមមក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 បាទគេនេះគេហាត់ប្រានមកគេរីស៊ីមល្អបាទសុំសួរឈ្មោះសិនឈ្មោះអីបងពីនបាទពីនពីនឈ្មោះពីនបាទមកពីម៉ាឡេហ៎ពីនមកពីម៉ាឡេមិនអាហ្វីលីពីនមិនមកពីម៉ាឡេអូសុំជំរាបផងដែរថាប្អូនប្រុសគឺជាអ្នកកំដរសកកូនកំឡោះបាទប្អូនប្រុសឃើញកូនកំឡោះនិងកូនកំមុំគាត់គោរពតាមតំបលមានលោកឪពុកអ្នកម្ដាយរៀបការគេហៅពាក្យចាស់គេថាក្រាបក្បាលដល់កទេលបាទឥឡូវអត់មានកទេលក្រាបទេមានព្រំមុនអើយឥឡូវអូនឯងយកគំរូតាមគាត់ទេអូនយកអូយកគំរូតាមឲ្យមានភាសាមានគូតដឹងអីនៅនៅនៅហ៎នៅទេបងជ្រើសរើសឲ្យចាំឲ្យលេខទូរស័ព្ទគ្នាមកហ៎ហ៎មិនឲ្យលេខទូរស័ព្ទមកបាច់ទេតាតាក់តងតាក់តងតាម Facebook ហ៎បាទអូនណាជំរាបសួរមកបើមកមកឡើងមកបងគ្រាន់តែគូកងតិចតួចទេចាស់ចាស់គេថាចេះគូទៅគូកងទៅណាបាទណែពីរអ្នកឃើញហើយសំគ្នាហ្មងអូឃើញទេពីរអ្នកនឹងដែរស្គាល់គ្នាអត់អត់អត់ដែរស្គាល់គ្នាអូចឹងមិនមកឆ្នាំក្រោយការការឲ្យគូកងទំនេរណាបាទអរគុណឥឡូវបងពឹងពររបស់អូនមិនមែនមកលេងសើចទេហ្នឹងហើយមកគូកដាលហ្នឹងកំពុងតែគេហៅថារងចាំដល់វេលាដល់រងចាំរបស់ទឹកបាទគឺកន្ត្រៃមាសក្រាស់ប្រាក់អូនអើយឥឡូវនេះសូមបងប្អូនទាំងពីរលើកដៃបួងសួងដើម្បីណោះ
ឲ្យទេវតាលោកបានគេហៅថាលោកបានរំភើបចិត្តបាទប្រទៀននៅក្នុងរបស់ទឹកជូនកូនកំឡោះនិងកូនក្មុំស្រីគ្រប់លក្ខប្រុសគ្រប់លក្ខថ្ងៃហ្នឹងណាអូនបាទកំឡោះព្រំប្រជារាក្មុំព្រំប្រជារីឡើងទៅចាចឹងសូមធ្វើពិធីបួងសួងរំលឹកដល់ឋានសក្កទេវរាជដែលជាស្ដេចនៃទេវតាសូមធ្វើពិធីបួងសួងទៅកណាសូមស្ដេចទេវតាប្រទាននៅរបស់ទឹកគឺកន្តៃមាសក្រាប្រាក់កញ្ចក់ពេជ្រគុណថាភិដោឲ្យដល់ដៃកូនប្រុសគ្រប់លក្ខស្រីគ្រប់លក្ខបានដូចសេចក្តីប្រាថ្នាអូហេហឹបឈប់ចាំផ្លែយកដាក់សិនមានណាស់នេះអូននេះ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 អូស្រាលមកល្អណាស់ឃើញទេគាត់ណបួងសួងភ្លៀមមកពឹបបាទបាទអញ្ចឹងប្អូនតាំងពីជួយជូនបងទៅផ្ទះលោកភោគកលាមហាសម្បត្តិផ្ទះគាត់នៅភូមិណាស្រុកណាដែរអូននៅដីអិនចំភូមិសំបុកស្រុកសំអូននៅដីអិនអត់ប្រាប់ហ៎បើអត់ប្រាប់គ្នាផងហ៎ប្រាប់អីឥឡូវចាចាំខ្ញុំសួរថាភូមិសំបុកស្រុកសំអូននៅណាថាអើសួរថាផ្ទះលោកវាបាននៅណានៅភូមិសំបុកស្រុកសំអូនអញ្ចឹងណាឥឡូវសុំសួរសិនតើអើយណែផ្ទះលោកភោគកលាមហាសម្បត្តិនៅឯណាវិញភូមិសំបុកសុកសំបូរអើឃើញទេគេដឹងដឹងដូចគេប្រាប់ចឹងឆ្លោយឡើងមឹងម៉ាត់ហ្មងអាចុំបងមិនប្រាប់ទេមិនកើតតោះឥឡូវណាធ្វើដំណើរទៅខាងនោះជូនបងទៅណាបើណាបាទជូនជូននេះនេះអូននេះនេះនេះតាមនេះតាមនេះយើងអាចតាមនេះចាបងតោះជួយជូនបងទៅអើភូមិសំបុកស្រុកសំបូរអើយបងប្អូនហែហូចចាំត្រៀមត្រាអបធីកាត់សក់កូនលោកមិនបានដល់នៅអូនដល់នៅបើដល់នៅសួស្តីអូចាដល់មកដល់សេរីចាគាត់ជូនយើងមកដល់ផ្ទះអ្នកភូមិបកគ្រឹះរបស់លោកមហាសម្បត្តិតម្រងហេតុតែអ្នកមានបុណ្យចេះពង្រួញដីដើរបន្តិចដល់ជ្រៀងមិនទាន់ឲ្យមកឃ្លៀផងបាទដល់ហើយអូនណាអូចឹងសូមអរគុណណាអូនណាអរគុណដល់បងប្រុសបងប្អូនស្រីអ្នកវាក់យកអាំងប៉ាវអញ្ចឹងឲ្យបងចោះអូនទៅសម្រាកទៅណាបើណានឹងអើយអូនអើយចេះអញ្ចឹងអាយើងចេះអញ្ចឹងអរគុណដែលបានជួយអរគុណចាអរគុណច្រើនលោកម្ចាស់អើយសូមគោរពជំរាបសួរចាបាទសូមអញ្ជើញលោកទទួលរបស់ទឹកលោកម្ចាស់សូមអញ្ជើញចាប៉ាប៉ាកាន់កែងដៃម៉ាក់ម៉ាក់មកប៉ាប៉ាចាសូមទានជ្រាបជំរាបលោកមេបាថាកូនប្រុសកូនស្រីលោកគូគាត់ផុតមិនស្អីរាប់ពាន់ជាតិមកហើយចាប់ពីថ្ងៃនេះទៅកូនកំឡោះកូនក្រមុំលោកក៏ដូចជាលោកម្ចាស់ទាំង4ផ្ទាល់រកស៊ីដឹងតែមានមាសដូចកញ្ចក់មានប្រាក់ដូចកេកោមានសម្បត្តិបបោវឹកវោប្រើមិនអស់ទេលោកម្ចាស់តែជឿដែរទេលោកម្ចាស់ជឿហើយលោកម្ចាស់ណោះចាបាទអញ្ចឹងសូមអញ្ជើញលោកយកទៅណែទុកជាទ្រព្យប្រេងទ្រព្យសំណាងហើយខ្ញុំទាំងពីរអ្នកជាទេវតាទេវតាបានប្រដាប់មកថាអញ្ចេះអ្នកទាំងពីរអ្នកខាត់ចម្រើនខាត់សុខឃឹមបើមិនទាន់អាំងបានអាំងប៉ាវទេកុំឲ្យក្រោកចានៅអង្គុយនឹងសិនយើងទៅសិនអង្គុយនឹងសិនណាចាហោះទៅក៏អត់កើតដែរព្រោះអត់មានលុយចាក់សាំងគេហោះហីហោះស្អីថ្ងៃមុនហោះបាក់ថ្មិញពីរហើយហោះទៅណាទូឡានសូមអរគុណណាលោកម្ចាស់ណាអូចាសូមអរគុណចឹងសូមអញ្ជើញលោកទទួលមកចាជិញទទួលចាជូនពរជូនជ័យចម្រើនសិរីសួស្តីគ្រប់ប្រការជូនដល់ក្រុមគ្រួសាររបស់លោកទាំង4សម័យខ្លួនទាំងពីរភ្ញៀវកិត្តិយសលោកតាលោកយាយលោកមីងលោកមីងដែលបានអញ្ជើញចូលរួមថ្ងៃនេះសូមឲ្យលោកប្រកបតែសេចក្តីសុខជួបសុខសុភមង្គលចាប់ពីពេលនេះតរៀងទៅជ័យអងជ័យសួងសួរសុខអងសុខប្រកាសជាសុខមែនអងបើមិនបានអីជាបន្ទាល់បាទតយតយបានលុយហើយតយម្លឹងម្លឹងណាស់ចាអរគុណច្រើនលោកម្ចាស់ណាសូមអញ្ជើញប្រគល់នៅទីជូនដល់លោកអមចាចាសូមអរគុណច្រើនចាចេញចេញកានេះគេចេញចេញមកមានទឹកអប់ម៉ាយប្រេងមកសៅកន្ត្រៃក្រាំងហោកាញ់ចង់បាទសុំជេងគេចេញមានទឹកអប់ម៉ាយប្រេងមកសៅកន្ត្រៃក្រាំងហោកាញ់ចង់ចេញចូលមកចេញមកហើយកាត់សងនេះណាចិញ្ចមកហើយកាត់សំហើយអូនណាបង្កងថ្លៃហើយអូសេរីហើយអើយកាត់សំអូសេរីអកអោស័យ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ลูกตะเปียวลูกตะไหลตะอาเมียนมาส่งตรงเจิงมากูกูมาติดส่งเจิงจิตขันนอกเย็นจิตขันนอกจิตขันนอกบาดมาส่งตรีมากุมกูให้เจ้ามาชอกินนิดนิดมันเจ็บมาเดินเจ็บมั้งส่งเงียบปอมโอนไอ้เมียนเวยจำนาหมุนเดินปอมโอนไอ้เมียนเวยจำนาหมุนเจ็บมาขันนอกเย็นกันเลยมาเจ็บมาเดินกินกันเลย
កំដោគូទី3ឡើងបដោរួចហើយដែលឡើយលៀបមើលមកសៅព្រេអនាមៀងមើលមៀងមើលស្ដាប់ឆ្វេងហាអកាយតាំងតែងកាយយ៉ាហាអកាយតាំងតែងកាយយ៉ាអនាឆ្លងអង្គហើយគង់ភិងមើលមួយសិនទៀតមើលកាមេរ៉ាសិនហាអងាយវចនាបណ្ដលចេកអនាភិងវិយាយស្វាមីអើយសំគ្នាអអាបាទសំជ័យទៀតមួយដាក់កំដងៀកទៅរកកាមេរ៉ាចេះបញ្ឆិតខ្លួនរកកាមេរ៉ាម៉ែរកកាមេរ៉ាបាទសុំជិញមកគូទីដែលសុំជិញមើលគេថតមួយសិនទេបាទមើលថតមួយសិនទេបាទអរគុណសូមគោរពជួយមកគូទៀតកាន់ថៃមើលកាមេរ៉ាសិនទេពីថតមួយសិនបាទអរគុណមួយទៀតលោកមួយសំខាន់មួយទៀតជ័យញួនអោណាបាទអរគុណម៉ាញ់ជិញអោម៉ាយសំខាន់អោកាន់ខ្លួនណាយមុនត្រីអោណាលោកាយបងក្រេបម៉ាយមិនណាយអោណាកាន់ខ្លួនណាយមុនត្រីអោណាលោកាយបងក្រេបម៉ាយពុំណាយបងស្នាយណាយអើយឆោមឆាយអោណាអូនអើយមានត្រៃអើយបាយបាយបងស្នេហ៍បងស្នេហ៍ឆោមឆាយអោណាអូនអើយមានថ្ងៃអើយបាយអើបងស្រឡាញ់អើយត្រីណាំអោណាអូនអើយមានត្រៃអើយពូលប្រែបាទមកមើលកាមេរ៉ាសិនគេថតមួយសិនអូនអើយបបិតណាយជាខ្សៃបអូនណាយបអូនណាយមានទេ
េងបាទលោកគ្រូភ្លេងសុំចេញបន្តែកតុងទៀតសុំចេញកូនស្រីចេញតាមុនកូនស្រីចេញតាមុនកូនប្រុសបណ្ដាតាមហើយកូនប្រុសបណ្ដាតាមហើយលេងភ្លេងចាំទៅទៀតដល់អស់ហើយទេវតាដល់អស់ហើយទេវតាកូនស្រីទៅតាមនោះកូនស្រីកូនស្រីតែនឹងទៅតាមបន្លោះនោះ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 អឺ